អាយ៉ាជំទាវសូនសៀមីដាក់ប៉ុន្មានប៉ុននេះសម្រស់ពិតជាស្រស់ស្អាតគួរឲ្យចង់គយគន់មិនចេះចិនណៃបងប្អូនជាទីគោរពរាប់អានបាននិយាយអំពីជំទាវសូនសៀមីទំនងជាពុកម៉ែបងប្អូនប្រកាសជាបានជ្រាបចាក់ជាមិនខានទេពាក់ព័ន្ធជាមួយនឹងអតីតកីឡាការិនីតៃក្វាន់ដូដែលទទួលបានមេដាយមានដំបូងគេនៅក្នុងប្រទេសកូរ៉េខាងត្បូងដែលយកមកជូនជាតិកម្ពុជាបង្កឲ្យមានការកោតសរសើរយ៉ាងខ្លាំងជំទាវសូនសៀមីនៅក្នុងពេលថ្មីថ្មីនេះក្រោយពេលដែលរៀបអាពាហ៍ពិពាហ៍ជាមួយនឹងមនុស្សជាទីស្រឡាញ់របស់នាងក៏នាំឲ្យមានការទៅជាកូនជាទីស្រឡាញ់ម្នាក់នៅក្នុងនោះផងដែរជាចំណងដៃស្នេហ៍ជំទាវសូនសៀមីបានបង្ហាញវត្តមានលើកនេះគឺបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងជាមួយនឹងសម្រស់របស់គាត់យ៉ាងណាក៏ដោយករណីបានងារជំទាវទាំងវ័យក្មេងបង្កឲ្យមានការចាប់អារម្មណ៍នៅមួយរយៈចុងក្រោយនេះដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតពុកម៉ែបងប្អូនជាទីគោរពប្រកាសជាបានជ្រាបហើយពាក់ព័ន្ធជំទាវសូនសៀមីដែលត្រូវបានគេស្គាល់ថាគឺជាអតីតកីឡាការិនីតៃក្វាន់ដូដែលនាំយកមេដាយមាសមកឲ្យកម្ពុជាដំបូងគេទទួលបាននូវការគាំទ្រនិងស្រឡាញ់ខ្លាំងបំផុតនឹងជាច្រើននៅក្នុងថ្ងៃទី28ខែឧសភាឆ្នាំ2022កន្លងទៅម្ចាស់មេដាយមាសអាស៊ីស៊ីហ្គេមលោកជំទាវសូនសៀមីបានចូលរងការភ្ជាប់ពាក្យជាមួយនឹងលោកកៅដេវីតក្រោមការចូលរួមអំពីសំណាក់សាច់ញាតិទាំងសងខាងនិងមិត្តភ័ក្តិជាច្រើនផងដែរក្រោយពេលដែលភ្ជាប់ពាក្យរួចមកស្រាប់តែនៅក្នុងថ្ងៃទី22ខែកុម្ភៈឆ្នាំ2021លោកជំទាវសូនសៀមីនឹងគូដណ្ដឹងបានសម្រេចសែនព្រេនជាមួយគ្នាបន្តិចបន្តួចដោយសារតែស្ថានភាពជំងឺ Covid ហើយនឹងមានការអញ្ជើញចូលរួមអំពីសំណាក់បងប្អូនចិត្តស្និទ្ធប្រមាណអ្នកតែប៉ុណ្ណោះគណៈដែលបានសែនព្រេនជាមួយនឹងគ្នាបានប្រមាណខែមកគេមើលឃើញថាជំទាវសូនសៀមីនឹងស្វាមីបានទទួលនៅចំណងដៃស្នេហ៍ជាកូននៅក្នុងផ្ទៃម្នាក់ដោយរួចទាំងលោកជំទាវនឹងមានឈ្មោះថាកៅពេជ្ររាសីមរកតដែលនៅក្នុងនោះផងដែរដែលដាក់ឈ្មោះជាភាសាអង់គ្លេសថា David Jesse ដែលកើតនៅក្នុងថ្ងៃសកទី8ខែតុលាឆ្នាំ2021នៅវេលាម៉ោង9យប់សប្តាហ៍ថ្ងៃនេះជីវិតឯកជនរបស់សុនសៀមីកំពុងតែទទួលបាននូវការកោតសរសើរយ៉ាងខ្លាំងអំពីសំណាក់មហាជនមិនត្រឹមតែគ្រួសាររីករាយយ៉ាងណានោះសូម្បីតែជីវភាពការងារលោកជំទាវក៏ទទួលបានយ៉ាងត្រចះត្រចង់ជាមួយនឹងផ្លែផ្កាបើនិយាយដល់រូបសម្បត្តិនិងរូបសម្រស់របស់លោកជំទាវវិញគឺហាក់បីដូចជាគ្មានប្រែប្រួលឡើយនៅតែស្រស់ស្អាតគួរឲ្យស្រឡាញ់បើទោះបីជាមានកូនស្រីម្នាក់រួចទៅហើយពលស្រស់ស្អាតជាងមុនទៅទៀតដោយយើងក្រឡេកទៅមើលរូបសម្បត្តិឬនិយាយពីថាភ្លឺរលោងមើលទៅសឹងតែស្រស់ស្អាតក្មេងជាងវ័យជាស្ដាយរូបភាពប៉ុន្មានសន្លឹករបស់ជំទាវសុនសៀមីហាក់បីដូចជាកំពុងតែធ្វើអ្នកគ្រប់គ្រងមានការចាប់អារម្មណ៍ខ្លាំងនៅលើស្បែកឡើងភ្លឺរលោងគ្មានស្នាមជ្រឿជ្រួញរបស់លោកជំទាវនៅពេលកន្លងទៅនេះជាពិសេសបាននិយាយទៅគឺទទួលបានងារជំទាវទាំងវ័យក្មេងនោះដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like